ជម្រាបសួរពុកម៉ែបងប្អូនអ្នកនេះឥឡូវចេញទៅមួយទៀតហើយខាងកំពង់ស្ពឺបាទនៅផ្សារដំណាក់ស្មាច់អីហើយបងយកទៅប្រើសុខស្បាតអរគុណដែលជឿចិត្តណាស់បាទនេះរទេះជីវជឿប្រភេទ2បត់បាទចេញទៅមួយទៀតហើយបាទនៅឧដុង្គបាទឧដុង្គនេះផ្សារដំណាក់ស្មាច់នេះបាទហើយហេងហេងបងយកទៅប្រើសុខស្បាតអរគុណដែលជឿចិត្តណាស់បាទទៅវេលុយមកបាទវេលុយតាំងពីមកអោយបាទនេះសេវាផ្ញើខាងគាត់ដែលចេញទេបងប្អូនអ្នកនេះបាទបាទតាយើងផ្ញើតាមខេតក៏ថាអស់សេវាផ្ញើវាច្រើនបន្តិចបាទ 80,000 បាទដោយសារតែគាត់ស្គាល់វិរៈបន្ថែមគាត់ម៉ួយខ្ញុំអញ្ចឹងណាអញ្ចឹងវាអាចធូរបាទអាចសុំបាន 80,000 ពីមុន 100,000 ជាងបាទបងប្អូនណាបាទអូខេហេងហេងបងយកទៅប្រើសុខសប្បាយអរគុណដែលជឿជឿណាបាទចង់បានរទេះជីភ្ជួរអាចតំណងមកថៃមនីចាយបានតម្លៃតុនបាទនេះយើងប្រដាប់ពាក់ប្រដាប់ពាក់យើងនេះមានណាបងប្អូននេះនេះប្រដាប់ពាក់បងប្អូនណាបាទហើយយើងពាក់ដល់ពីយន់ទៅយើងដាក់ជីកជួរបាទហេងហេងណាបងណាយើងទៅប្រើសុខសប្បាយណាអរគុណច្រើនបាទដែលជឿទុកចិត្តលើថៃមនីចាយបងណាបាទបាទមានលក់ពីយន់មានលក់ត្រាក់ទ័របាទម៉ាស៊ីនច្រូតអានោះមកទឹកមកទឹកឯងបងប្អូនណាបាទបាទពីយន់ឆ្នៃប្រទេសជីកជួរពីយន់មកទឹកពីយន់ថ្មីបាទណាបងប្អូនណាចង់បានតំណងមកថៃមនីចាយបានណាអេមខ្លាំងមែនទេម៉ែបងប្អូនដែលចង់បាននេះប្រភេទ2បត់ណាយើងបត់បានបានស្រួលហើយបងប្អូនចង់វាយដីទឹកក៏បានដីកោក៏បានណាបាទរស់ដីទឹករស់ដីកោភ្ជួរដីទឹកភ្ជួរដីកោគឺបានទាំងអស់បាទដីទឹកយើងភ្ជួរបានបងប្អូនអីមិនមែនភ្ជួរបានតែដីកោទេអត់ទេណាដីទឹកក៏យើងភ្ជួរបានដែរបញ្ហាទេបងប្អូនអ្នកនេះបាទបាទនេះហើយជីរស់ជីវាយដីជីគីដីគីអីបងប្អូនណាបាទបាទអេមពីរួមមកកັບសេរីតែម្ដងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានអាចត្រាក់ត្រងអត់ថៃនេះចាយបានបាទតម្លៃតុនណាបងប្អូនណាបាទនេះអេមខ្លាំងមែនទែនសម្រាប់ពុកម៉ែបងប្អូនដែលចង់បានណាបាទរស់រន់ឡើងបាទរស់រន់ឡើងបាទអេមខ្លាំងបាទអេមខ្លាំងមែនទែនបាទសម្រាប់ពុកម៉ែបងប្អូនដែលចង់បានណាបាទរស់រន់ឡើងបាទត្រាក់ត្រងមកអស់បាទថៃនេះចាយណាបាទមកអេមបងប្អូនណាបាទជួទៅបាទអសារនេះត្រូវទឹកបាទត្រូវទឹកអត់អីទេនេះបាទមកអេមមានរសមានអីមកកប់សេរីតែម្ដងសម្រាប់ពុកប៉ែពុកចង់បានមកប្រភេទទៅតែជីវជួរប្រភេទទីបត់អាចដាក់ត្រង់មកថៃពលីចាយបានតម្លៃតុនណាបងប្អូនណាតម្លៃតុនមែនទេបាទតុនបាទសម្រាប់ពុកប៉ែពុកចង់បានត្រង់តាំងលេខទូរស័ព្ទមកអេខ្លាំងណាបាទគ្រឿងនេះគឺបាទអេខ្លាំងមែនទេណាបាទអរគុណដល់យើងយកទៅផ្ញើគាត់សិនណាបាទគាត់វេលុយមកឲ្យហើយបាទអរគុណច្រើនតាបាទយើងមកដល់ក្រុមហ៊ុនវិរៈបុណ្យធម៌ហើយបងនិយាយផ្លងសេចក្តីរបស់យើងបាទឃើញគេបងយកទៅប្រើសុខសប្បាយណាស់បាទអរគុណដែលជួយជឿបាទបាទនេះយើងមកដល់ក្រុមហ៊ុនវិរៈបុណ្យធម៌ហើយខ្ញុំមកថតឲ្យមើលពេញទៅផ្សារទៅទៅ YouTube វិញអត់ឲ្យទៅតក់នឹងថតក្រុមបានអូវីវិញបាទនេះបាទឃើញគេបងយកទៅប្រើសុខសប្បាយបាទឥឡូវយើងបានជាហើយហើយបាទអរគុណបងយកទៅប្រើសុខសប្បាយបាទអរគុណដែលជួយជឿ